You and I, we were meant to be. I feel it in my soul. Feel it in my soul. ឥឡូវនេះខ្ញុំនៅវិទ្យាល័យអប់រំពិសេសច្បារអំពៅខ្ញុំបានឃើញទស្សនវិជ្ជាថ្មីជាច្រើនដែលបងនិងកុមារជាច្រើនដែលគាត់បានប្រើកាយវិការក្នុងការនិយាយហើយក៏បានឃើញរាល់ការសិក្សារបស់ពួកគាត់ថាគាត់មានការសប្បាយឬក៏ជួបការលំបាកអ្វីខ្លះហើយខ្ញុំក៏សូមឲ្យប្រជាជននៅប្រទេសកម្ពុជាទាំងមូលគាត់បានដឹងបានឮគាត់មានជាទឹកប្រាក់ឬក៏មានជាអីវ៉ាន់ឬក៏ជំនួយចង់ជូនដល់ពួកគាត់អាចយកមកជូនបានជូនតាមលទ្ធភាពដែលយើងមានជូនតាមអ្វីដែលយើងគិតថាពួកគាត់អាចនឹងត្រូវការហើយពួកយើងអត់ត្រូវការទៀតទេដល់តម្លៃឲ្យគាត់គិតថាគាត់ក៏ជាមនុស្សដូចយើងដែរអញ្ចឹងយើងអត់ត្រូវរើសអើងគាត់ទេ I'm very happy and proud to be helping them, and I hope this small acts of kindness radiate echoes and inspires people to do the same. Although they have disabilities, but they look hopeful. Thank you. Never ceasing, our love grows ever increasing. I won't let you go. Hearts of fire through and through. Follow me, I'll follow you. We will pursue.